បាទសួស្តីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះមានត្រាក់ទ័រដាក់លក់មួយគ្រឿងបងបងបាទត្រាក់ទ័រហ្នឹង M60 បាទ SU បាទ024បងបងបាទត្រាក់ទ័រហ្នឹងគឺស្អាតមែនតើបងបងអើយបាទនៅស្អាតណាបាទនេះ024ពេញបងបងនៅស្អាតនេះបងបាទម៉ាស៊ីននៅសនំស៊ីនបាទចកេះអត់ទាន់ដោះរស់រើបាទហើយចំណែកនេះជើងក្រោមបងបងអើយស្អាតណាបាទ ហើយប៉ុងមុខអត់មានជ្រាបមានសាមអត់ទាន់ដោះទេបងបងនៅស្អាតណាបាទបាទកង់នៅកង់ស៊ីនបាទកង់អូតានីបងបងបាទនេះនៅស្អាតបាទនៅប្រហែលជា85ទៅ90%កង់បងបងបាទហើយបញ្ជាក់មួយទៀតត្រាក់ទ័រហ្នឹងឧបករណ៍មានមួយឈុតបាទមានអង្គលបាទមានគប់បាទគប់នៅខាងមុខបងបងបាទនេះស្អាតណាស់នៅខ្ចីស្អាតបាទចំណែកខាងក្រោយបាទតាគៀកស្វិតបាទឆ្វេងស្ដាំនៅខាងក្រោយបាទអត់ទាន់ដោះអត់ទាន់នោះរើបាទនៅស្អាតអត់មានជ្រាបមានសាមបាទនេះបងប្អូនបាទ024ពេញបងបងណាបាទស្តុបអីគឺឡើងស្តុបមូលអស់ហើយបងបងបាទបើវាអត់ទាន់ពេញគឺស្តុបនៅស្តុបជ្រុងរបស់វាធម្មតាបងបងណាបាទហើយចំណែកទឹកថ្នាំខ្ចៅនៅភ្លឺនៅស្អាតបងបងបាទធានាបាទនេះបងបងអើយបាទជើងបូស៊ីបនៅចំហៀងខាងឆ្វេងបាទនេះ024ឡើងពេញហ៎បងបងអើយស្អាតណាហើយធានាម៉ាស៊ីនអត់មានជ្រាបមានសើមបាទហើយចំណែកត្រាក់ទ័រហ្នឹងបាទចំពោះម៉ោងប្រើប្រាស់ទៅបាន821.1ម៉ោងបងបងបាទត្រាក់ទ័រទៅប្រើបានតិចណាបងបងអើយបាទប្រើអត់ទាន់ដល់1000ម៉ោងទេបងបងអើយត្រាក់ទ័រហ្នឹងស្អាតមែនតើនេះបងបងទើបតែជប់មួយទេបងបងអើយបាទស្អាតបាទតម្លៃមានមួយគ្រឿងគត់024បងបងបាទនេះបាទគ្រឿងក្រៅនៅស្អាតបងបងណាបាទខោអាវបាទទឹកថ្នាំខ្ចៅនៅភ្លឺនៅស្អាតបាទកង់អីនៅពេញពេញនេះនៅស្អាតណាបាទចង្គៀងអីនៅភ្លឺនៅស្អាតបាទនេះបងបងអើយស្អាតណាបាទអញ្ចឹងអឺបងបងមានតម្រូវការចង់បានត្រាក់ទ័រ M60 SU អឺចង់បាន024មួយទឹកបាទតម្លៃធួយអាចតាក់ទងមកបាទចំណែកត្រាក់ទ័រហ្នឹងអឺគឺម្ចាស់គឺដាក់លក់ប្រញាប់លុយបងបងបាទគឺគាត់ខ្វះខាតលុយដែរអញ្ចឹងណាអញ្ចឹងបងបងបានឃើញហើយស្រឡាញ់ពេញចិត្តចង់បានត្រាក់ទ័រមួយគ្រឿងហ្នឹងបាទអាចអញ្ជើញមកមើលបានបាទធានាថាស្អាតបាទមកមើលអត់ចោលជើងឯងបងបង